ជាតាំងមានគុណប្រជាជនពិតគឺជានិមិត្តនៃរូបពិតនៃការខាងប្រុសក្រុមការដឹកនាំសម្រាប់តែចូលមានការខ្លាំងដូចគួរឲ្យមោទកម្មខ្លាំងផ្ដោភ្លាមភ្លែនពីវាលពីខេតមកមានជីវិតខ្លាំងផ្ដោបិទបិទខ្លាំងពីគ្មានសិទ្ធិមកសេរីភាពជាខ្លាំងផ្ដោឲ្យនៅពីបមកមានមាសប្រាក់ខ្លាំងផ្ដោឧបសគ្គមកអ្នកធូរធារខ្លាំងផ្ដោបានភ្លាមផ្លាស់ពីសង្គ្រាមមកកាន់សន្តិភាពខ្លាំងផ្ដោរៀងរៀមពីការស្ងាត់ជ្រាបមកភាពតោកទាបផ្លាស់ពីតោកខាងលំបាកវេទនាមកកាន់កម្ពុជាវឌ្ឍនាខ្ពង់ខ្ពស់ផ្លាស់ផ្ដោចំណូលតិចមកកាន់សេដ្ឋកិច្ចជឿនលឿនមធ្យមពីនឹងដល់ឆ្នាំ2030កម្រិតកិត្តិយសផ្លាស់ផ្ដោពីមធ្យមយកសង្គមខ្ពស់សេដ្ឋកិច្ចលឿនលំ2050ជាក់បាំងប្រជាជនជាបាំងមានគុណប្រជាជនគ្រប់វាកតាំងពួនអនន្តអនង្គផ្លាស់ប្ដូរជាងលក្ខណៈបង្ប្រជាផ្លាស់ប្ដូរពីស្ងាត់គុំគុំសង្កាត់មានស្ពានមានផ្លូវផ្លាស់ប្ដូរផ្ទះស្បូវមកនៅផ្ទះថ្មកសិករធូរធារផ្លាស់ពីមានកាត់មកមានវិហារផ្លាស់ពីក្រំគ្រាមកជាសង្ឃសบายកណ្ដាំបង្ប្រជាបដិការការពារសន្តិភាពក៏ពុំមាននៅមិធានពុំមានយកយល់ដល់ជនណាឡើយតែហ៊ានបំផ្លាញសន្តិភាពមានហើយដើម្បីណាក៏ដោយកុំចាប់ឲ្យបានជ័យយោជ័យយោសម្ដេចតៃជូហ៊ុនសែនតែជាតាំងចេញយុទ្ធសាស្ត្រនិមិត្តរូបខ្លាំងដូចដល់មូលដ្ឋានបោះឆ្នោតអាណត្តិថ្មីជោគជ័យលើស្មានដូចអាប់ចាំបានមកកាន់អាណត្តិថ្មីទៀតមកមានមាសប្រាក់ផ្លាស់ប្ដូរឧបសគ្គមកអ្នកធូរធារផ្លាស់ប្ដូរបានភ្លាមផ្លាស់ពីសង្គ្រាមមកកាន់សន្តិភាពផ្លាស់ប្ដូររៀងរៀងពីការស្ងាត់ជ្រាបមកភាពតោកទាបផ្លាស់ពីតោកខាងលំបាកវេទនាមកកាន់កម្ពុជាវឌ្ឍនាខ្ពង់ខ្ពស់ផ្លាស់ប្ដូរចំណូលតិចមកកាន់សេដ្ឋកិច្ចជឿនលឿនមធ្យមពីនឹងដល់ឆ្នាំ2030កម្រិតកិត្តិយសផ្លាស់ប្ដូរពីមធ្យមយកតែកាច់លឿនលំ2050ជាងបាំងប្រជាជនជាបាំងមានគុណប្រជាជនគ្រប់ដែលចូលបំលុកប្រខំខ្លាំងផ្ដោដោយមតកម្មអ្នកវាកតាំងធន់អនន្តអនង្គផ្លាស់ប្ដូរជាងលក្ខណៈបាំងប្រជាផ្លាំងប្ដូរពីស្ងាត់ភូមិឃុំសង្កាត់មានស្ពានមានផ្លូវផ្លាស់ប្ដូរផ្ទះស្បូវមកនៅផ្ទះថ្មកសិករធូរធារមានកាត់មកមានវិហារផ្លាស់ពីក្រំគ្រាមកជាប្រជាការពារសន្តិភាពក៏ពងមានចាប់នៅវិធានពងមានយកយល់ដល់ជនណាឡើយតែហ៊ានបំផ្លាញសន្តិភាពមានហើយដើម្បីណាក៏ដោយកុំចាប់ឲ្យបានជ័យយោជ័យយោសម្ដេចតៃជូហ៊ុនសែនតែជាបាំងចេញយុទ្ធសាស្ត្រនិមិត្តរូបខ្លាំងដូចដល់មូលដ្ឋានបោះឆ្នោតអាណត្តិថ្មីជោគជ័យលើស្មានប្រដូចអាប់ចាំបានមកកាន់